ប្រធានសភាអ៊ុយក្រែនបាននិយាយការពីថ្ងៃពុធថាប្រមុខការទូតអ៊ុយក្រែនបានដាក់ពាក្យលាលែងពីតំណែងរបស់ខ្លួនដែលនេះគឺជាផ្នែកមួយនៃការរុះរើដ៏សំខាន់មួយរបស់រដ្ឋាភិបាលរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកឌីមីត្រូកូលេបានៅថ្ងៃពុធនេះបានដាក់ពាក្យសុំលាលែងពីតំណែងដែលនេះគឺជាផ្នែកនៃការរុះរើដ៏ធំបំផុតមួយរបស់រដ្ឋាភិបាលអំឡុងសង្គ្រាមរយៈពេល30ខែប្រឆាំងទៅនឹងការឈ្លានពានរបស់រុស្ស៊ីជាមួយគ្នានេះរដ្ឋមន្ត្រីមួយចំនួនទៀតក៏បានសុំលាលែងពីតំណែងផងដែរក្នុងនោះមានដូចជារដ្ឋមន្ត្រីក្រសួងយុតិធម៌ឧស្សាហកម្មយុទ្ធសាស្ត្រនិងការការពារបរិស្ថានការរុះរើរដ្ឋមន្ត្រីនេះកាត់ឡើងចំពេលដែលកងកម្លាំងរបស់រុស្ស៊ីកំពុងតែបន្តរុលឈ្មោះទៅមុខនៅតំបន់ភាគខាងកើតរបស់អ៊ុយក្រែនខណៈអ៊ុយក្រែនបានបញ្ជូនកងកម្លាំងខ្លួនបើកការវាយលុកចូលទៅក្នុងតំបន់ខូសនៅភាគខាងលិចប្រទេសរុស្ស៊ីតាំងតែពីដើមខែមុនរុស្ស៊ីក៏បានបង្កើនការវាយប្រហារដោយប្រើយន្តហោះ drone និងមីស៊ីលមកលើអ៊ុយក្រែនផងដែរដោយការពីថ្ងៃអង្គារបានសម្លាប់មនុស្សរាប់សិបនាក់នៅទីក្រុងផូលតាវ៉ាភាគកណ្ដាលហើយនៅក្នុងថ្ងៃពុធបានផ្ដាច់ជីវិត7នាក់ទៀតនៅទីក្រុងលីវីវភាគខាងលិច